អ្វីជាអក្សរ L លេខ 2 និងអក្សរ D 3សម្រាប់រថយន្តប្រើប្រាស់ប្រអប់លេខស្វ័យប្រវត្តិជាទូទៅគ្រប់ម៉ាក model របស់រថយន្តទាំងអស់សុទ្ធតែមានដូចជាអក្សរ P អក្សរ R អក្សរ N និងអក្សរ D មានអ្វីផ្សេងទៀតដែលមាននៅលើសញ្ញាបង្ហាញនៃដៃបញ្ជូនប្រអប់លេខស្វ័យប្រវត្តិរបស់អ្នកយ៉ាងនេះគឺជាម៉ូដបើកបរដែលអ្នកប្រើនៅលើស្ថានភាពផ្លូវជាក់លាក់ប៉ុន្តែអ្វីដែលយើងគួរយល់ដឹងនោះគឺអក្សរ L លេខ 2 និង D 3មានន័យដូចម្ដេចនិងពេលណាដែលអ្នកប្រើវា1អក្សរ L អ្នកអាចប្រើលេខនេះបាននៅពេលចុះឬឡើងភ្នំដែលត្រូវការល្បឿនថេរនិងទាបដូចជាការបើកបរមានការកកស្ទះចរាចរណ៍ដែលកំពុងធ្វើការបើកបរនៅលើភ្នំដ៏ចោទ2លេខ 2មានន័យថាម៉ាស៊ីននឹងប្រើតែ2លេខដំបូងប៉ុណ្ណោះវាដូចទៅនឹងអក្សរ L ដែរវានឹងបង្កើនអតិបរមានៃ RPM នៃលេខនីមួយៗដើម្បីទទួលបានការទាញដែលត្រូវការពីម៉ាស៊ីនទោះជាយ៉ាងណាក៏ដោយនៅក្នុង model មួយចំនួនវានឹងចាប់ផ្ដើមនៅក្នុងលេខទី2ហើយនឹងបដូរលេខឡើងនៅពេលដែលមាន RPM គ្រប់ចំនួនដើម្បីកាត់បន្ថយការខូចខាតម៉ាស៊ីនតើគួរប្រើវានៅពេលណាលេខ 2 គឺចាំបាច់ប្រើនៅពេលដែលបើកបរចុះចំណោតអ្នកអាចធ្វើការបដូរលេខនេះនៅពេលដែលកំពុងបើកបរចុះចំណោតដើម្បីជួយសម្រួលដល់ការជន់ហ្វ្រាំង3អក្សរ D 3ឬលេខ 3ដោយដែលឈ្មោះបានបង្ហាញថា D 3ឬជួនកាលគ្រាន់តែជាលេខ 3នឹងប្រើតែ3លេខដំបូងឬក្នុងមួយលេខពេលខ្លះនៅលើលេខទី3តែប៉ុណ្ណោះដូចទៅនឹងលេខ 2 និងលេខអក្សរ L វានឹងបដូរទៅលេខខ្ពស់ប្រសិនបើល្បឿនដល់ចំណុចដែលត្រូវបដូរវានឹងបង្កើន RPM សម្រាប់លេខនីមួយៗដែលត្រូវការនិងអូសទាញតើគួរប្រើវានៅពេលណាដោយហេតុថារថយន្តប្រភេទនេះមានកំណត់ត្រឹមតែលេខរៀងទី3ប៉ុណ្ណោះមានប្រយោជន៍ជាពិសេសនៅពេលសណ្ដោងរថយន្តឬរ៉ឺម៉កផ្សេងៗអ្នកក៏អាចប្រើវានៅក្នុងអំឡុងពេលភ្លៀងធ្លាក់ខ្លាំង model ខ្លះក៏អាចមានលេខផ្លាស់ប្ដូរជាសញ្ញាបូកឬដកឬ M ផងដែរជាធម្មតាត្រូវបានរួមបញ្ចូលគ្នាជាមួយនឹងការផ្លាស់ប្ដូរលេខនៅខាងក្រោយនៃដៃចង្កូតអ្នកអាចធ្វើការផ្លាស់ប្ដូរលេខឡើងចុះនៅលើឧបករណ៍ផ្លាស់ប្ដូរនេះក៏បានផងដែរ